លំអរកាយគ្រប់ជម្រាបសួរពុកម៉ែបងប្អូនក៏ដូចជាសួស្ដីទៅដល់មិត្តសន្និសីទដែលមានបំណងស្វែងរកការងារថ្ងៃនេះអេដមីនសូមណែនាំឱកាសការងារផ្នែកខាងដែលត្រូវការជ្រើសរើសបុគ្គលិកដោយខាងក្រោមទី1ផ្នែកខាងចុងភៅទី2ជំនួយការផ្នែកខាងចុងភៅទី3ផ្នែកខាងបម្រើសេវាកម្មឬក៏អ្នករត់តុកទី4ផ្នែកខាងអនាម័យអត្ថប្រយោជន៍ដែលក្រុមហ៊ុននឹងផ្ដល់ជូនមានដូចជាទទួលបានប្រាក់បៀវត្សចាប់ពី$170រហូតទៅដល់$300ទទួលអាហារមួយពេលមិនមានកន្លែងស្នាក់នៅមានថ្ងៃឈប់សម្រាកមួយខែ4ដងមានធានារ៉ាប់រងគ្រោះថ្នាក់ការងារលក្ខខណ្ឌដែលក្រុមហ៊ុនទាមទារសម្រាប់បេក្ខជនដែលអាចដាក់ពាក្យបានទី1មានឬក៏គ្មានបទពិសោធន៍ក៏អាចដាក់ពាក្យបានទី2ឧស្សាហ៍ព្យាយាមស្មោះត្រង់រហ័សរហួនទី3ម៉ោងធ្វើការងារចាប់ពីម៉ោង2រហូតដល់ម៉ោង 11:30 នាទីត្រូវការអ្នកមានការចាប់ប្រសាងចាប់ពី3ដងឡើងទៅបើសិនជាពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍អាចទំនាក់ទំនងបានដែលមានទីតាំងនៅចក្រងែក្រោមបាក់ទូសំណង12ខណ្ឌ40ឬក៏ព័ត៌មានលម្អិតបន្ថែមពុកម៉ែបងប្អូនក៏អាចទំនាក់ទំនងបានតាមលេខទូរស័ព្ទ0770153425ឬក៏ផ្ញើសារបានតាមលេខ Telegram 0157312425ក្រៅពីនេះអេដមីនសូមឲ្យពុកម៉ែបងប្អូនជួយ Like និង Subscribe ចំណែកពិភពនៃការងារដើម្បីទទួលបានការងារថ្មីៗដែលអេដមីននឹងផុសជាប្រចាំថ្ងៃក្រៅពីនេះអេដមីនសូមអរគុណសូមគោរពលា